ាគារខ្ពស់បំផុតនៅអាស៊ាន133ជាន់ថៃបន្រុងចាប់ផ្ដើមបុកគ្រឹះហើយអាគារផ្លូវមជ្ឈមណ្ឌលពាណិជ្ជកម្មថៃបន្រុងដែលមានកម្ពស់ចុងក្រោយរហូតទៅដល់550ម៉ែត្រមាន133ជាន់នោះចាប់ផ្ដើមនាំគ្រឿងចាក់បុកគ្រឹះសាងសង់ហើយអគារមជ្ឈមណ្ឌលពាណិជ្ជកម្មថៃបន្រុងកម្ពស់133ជាន់នេះគ្រោងសាងសង់លើផ្ទៃដី76ហិកតាស្ថិតនៅតំបន់ Dreamland ក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញអគារពាណិជ្ជកម្មដ៏ធំមួយនេះមានបណ្ដុំដោយសេវាកម្មចម្រុះដែលមានដូចជាផ្សារទំនើបអគារការិយាល័យអផាតមិនកម្រិតផ្កាយ5អូតែកម្រិតផ្កាយ6ខុនដូប្រណិតមជ្ឈមណ្ឌលសេវាកម្មហាត់ប្រាណស្ទីមម៉ាសាភោជនីយដ្ឋានលំដាប់អន្តរជាតិកន្លែងគយគន់ទិដ្ឋភាពក្រុងភ្នំពេញជាដើមអគារនេះគ្រោងចំណាយថវិកាសាងសង់ចំនួន2100លានដុល្លារនិងគ្រោងចំណាយថវិកា3000លានដុល្លារទៀតសម្រាប់ធ្វើឲ្យអគារនេះដំណើរការរស់រវើក